AION i60 ដកគុជស៊ីនមួយសនំដាក់ចូលវិញមួយសនំមួយសង្កហៀងមាន4គ្រាប់ទាំងអស់8គ្រាប់ចាំមើលតឡើងហើយតលើដឹងតែអាមកស៊ីដាច់ស៊ីនសឹងតែ20ដងទៅឥឡូវតឡើងរួចរាល់ហើយប្រភេទគុជភ្លោះទាំង4គ្រាប់តែម្ដងដកសនំស៊ីនចេញដាក់សនំថ្មីចូលប្រើឌុយដោតអត់មានកាត់តខ្សែភ្លើងទេសូម្បីតែមតសៃជើងចង្គៀងហើយនឹងគុជគឺស៊ីម៉េត្រីគ្នាតែម្ដងអត់មានប្រឆិតលើប្រឆិតក្រោមទេគឺត្រង់ស្មើតែម្ដងមើលទៅស៊ីជាមួយចង្គៀងឥឡូវបងប្អូនមកមើលពលឺជាក់ស្ដែងវិញថាពលឺវាយ៉ាងម៉េចពលឺគឺលាតសន្ធឹងធំភ្លឺជាងស៊ីនអាចនិយាយបានថាដល់20ដងសម្រាប់ប្រព័ន្ធឡើងចុះអូតូអីគឺនៅដំណើរការធម្មតាទាំងអស់បងប្អូនអាចមើលនៅក្នុងវីដេអូនេះបានមិនថាភ្លើងកោតឬក៏ភ្លើងហ្វាទេគឺភ្លឺច្បាស់យកតែមែនតែនតែហ្មងបើនិយាយពីរឿងសញ្ញានៅក្នុងតាបឡូវិញបងប្អូនកុំបារម្ភគឺមិនឲ្យមានតែម្ដងគឺដំឡើងដោយបច្ចេកទេសសុទ្ធតែម្ដងគឺមិនមានសញ្ញាទេសម្រាប់បងបងដែលជិះ AION i60 នេះមានបំណងចង់ដាក់គុជអាចតាក់ទងមក HK Auto Space បានសូមអរគុណ។